បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel Kanika Cooking Recipe ថ្ងៃនេះយើងនឹងជួបគ្នាជាមួយនឹងមុខម្ហូបថ្មីគឺកង្កែបលីងគល់ស្គ្រៃគ្រឿងផ្សំរបស់យើងមានដូចជាសាច់កង្កែបខ្ញុំកាប់ហើយគល់ស្គ្រៃលំដេងគល់ស្គ្រៃយើងហាន់បែបនេះហើយមួយទៀតយើងមានខ្ទឹមសយើងដំយើងច្រាំវាហើយមួយទៀតគឺម្ទេសក្រៀមហើយនិងស្លឹកក្រូចសើចឥឡូវនេះកង្កែបយើងបានធ្វើស្អាតហើយជាដំបូងយើងត្រូវកាប់ចិញ្ច្រាំវាជាដុំមុននឹងយើងយកទៅធ្វើនិងលាយជាមួយគ្រឿងផ្សំរបស់យើងឥឡូវនេះយើងលាយសាច់កង្កែបយើងជាមួយនឹងទឹកស៊ីអ៊ីវខាប់បងប្អូនអាចដាក់មួយស្លាបព្រាពីរស្លាបព្រាដើម្បីយើងប្រឡាក់ជាមួយសាច់កង្កែបយើងមុននឹងយើងយកវាទៅបំពងដើម្បីឲ្យវាឈ្ងុយហើយមានរសជាតិប្រៃតិចបន្ទាប់ពីយើងរៀបចំគ្រឿងហើយនឹងប្រឡាក់សាច់កង្កែបយើងហើយជំហានដំបូងខ្ញុំត្រូវយើងលីងគល់ស្គ្រៃជាមួយលំដេងយើងលីងតតែវាក្រៀមបងប្អូនលីងវាមកបន្ទាប់ពីលីងគល់ស្គ្រៃហើយខ្ញុំដួសវាទុកដែលឡែកហើយបន្ទាប់មកខ្ញុំលីងសាច់កង្កែបរបស់យើងដែលប្រឡាក់ជាមួយទឹកស៊ីអ៊ីវមិញខ្ញុំដាក់វាបំពងឲ្យវាឆ្អិនល្មមដើម្បីកាត់បន្ថយការឆ្អាបឥឡូវនេះសាច់កង្កែបបានលីងឆ្អិនល្មមហើយខ្ញុំដួសទុកដែលឡែកសិនបន្ទាប់មកខ្ញុំដាក់បំពងខ្ទឹមឲ្យវាឈ្ងុយបន្ទាប់ពីខ្ទឹមយើងឈ្ងុយហើយខ្ញុំដាក់ស្ករត្នោតចូលមួយស្លាបព្រាបាយ ប
ហើយយើងបន្តលីងស្ករជាមួយខ្ទឹមហើយបន្ទាប់មកខ្ញុំដាក់ម្ទេសក្រៀមចូលកន្លែងនេះបងប្អូនថែមទឹកបន្តិចដើម្បីកុំឲ្យស្ករហើយនិងខ្ទឹមយើងវាខ្លោចតែក្នុងនេះខ្ញុំអត់បានថែមដោយសារខ្ញុំបើកភ្លើងតិចដែរតទៅពីយើងលីងវាឈ្ងុយហើយខ្ញុំចាក់សាច់កង្កែបតែខ្ញុំទុកមិញនេះខ្ញុំចាក់ចូលហើយបន្ទាប់មកយើងលីងវាចូលជាមួយគ្នាបន្ទាប់ពីខ្ញុំលីងវាច្បល់បញ្ចូលគ្នាសពហើយខ្ញុំដាក់គ្រឿងផ្សំរបស់យើងមានទឹកត្រីអាចថែមម្សៅស៊ុបខ្នុរហើយនឹងបងប្អូនអាចបន្ថែមស្ករតាមចំណង់ចំណូលចិត្តហើយវាល្មមហើយបន្ទាប់មកខ្ញុំចាក់គល់ស្លឹកគ្រៃដែលខ្ញុំលីងនេះចាក់ចូលហើយយើងលីងវាជាមួយគ្នាតតែឆ្អិនល្អបន្ទាប់ពីខ្ញុំលីងជាមួយគ្នាសពហើយឆ្អិនល្អហើយឥឡូវនេះខ្ញុំចាក់ស្លឹកក្រូចសើចចូលដើម្បីឲ្យវាមានក្លិនឈ្ងុយហើយមុខម្ហូបយើងក៏បានបញ្ចប់ត្រឹមនេះបងប្អូនអាចសាកល្បងក្នុងការលីងគល់ស្លឹកគ្រៃជាមួយកង្កែបតាមរបៀបនេះបាទសូមអរគុណចំពោះការចូលរួមទស្សនា